จะมีส่วนผลยังใหญ่ปีประเทศไทยติวิมแมนจะเรื่องใจดอนเต้แต่ประเทศไทยคลายจีจนรงครูหรือก็ปะอายปะหายไปพบโลกบานนะเบาไปชอบไปพบโลกบานถ้าประเทศไทยจีประเทศใดสะสมก็มีเรื่องสแกมให้จีประเทศมวยได้รงครูตามระยะการบอกปรังขนมมอนาซินได้บินลายมีนภูมินึงประเทศกัมพูชีให้ไทยเธอจีนำบอลฉลองกับแต่ประเด็นนี้คือปลอมบันเยินประดองหายแต่เติมจมูกนึงวิธีการได้โปรไทยได้เมเดียไทยนึงรัฐบาลระบาดไทยก็บานทั่วการปีชนำปีปอนมาไพบุญมันแมนทาไปแต่ตะบงประเทศไทยมันมีการจบสายคือมีการจบสายตาม BBC รอยเจอโดยกันนี่แหละได้ทราบอำนาจในมัสเมเดียระบบเกมอำนาจในการเรียบจำจีบปอนแต่งปอนรวมเป็นปอนเอกชนรวมแต่งปอนซับไซด์อย่างที่นะประเทศไทยไปบ้านเลยแต่เชียร์ทันสูตรเชออย่างเรื่องบอลประตูใบเชียการพิมพ์หรือก็มีการซับไซด์บนทางประเทศไทยคือเชียร์สมบัติในกรมขมิ้นจำเนินเชียร์กระไรบอกแบบไซเบอร์เชียร์มาแชมป์โดยเตลุยขมิ้นประจำน้ำบอลก็ได้ก็เป็นแต่หลังจากยังเมื่อเคยจะไทยคลายจะจิตตัวกำสอดให้ส่งไปจากการเฉลี่ยปีนประเทศกัมพูชีตามแบบเสียมก็เป็นการล้างตามมวยพนัยในการเรียบปอระบอบไทยมาเลยประเทศกัมพูชีได้ยังจองจำลบทักษิณจะบาดเจ็บในใหม่จงกล่าวแต่ก่อนมีหมกเมียมอดให้เชียร์มันแต่ตัวบ้านการคนถกครั้งปีสำนักปรไทยรวมอย่างมีอัตโปลในกรุงตะบอนอาเซียนของนั้นประกาศจอมมาปีกาบอกประหรือก็มีแชมป์ตัวบอกประแต่มีมูลค่าในติกรงปล่อยไประบอบประเทศกัมพูชีให้จงมาจอบประต่อปีปัญหาจมลูระเบียงประเทศกัมพูชีหนึ่งประเทศไทยยังเคยไทยในแต่โยกรูปเพียบหนึ่งสับสายแต่ยังมีบทมีระบบแต่เฮียนไทยแต่ทอดในตามบรรดาคาสิโนไปเชียร์ท่าเอาไว้ในไทยก่อนแต่ยัยนั่นคือมีลำน้ำน้ำมือปีใบอะไรนี่ยังเยี่ยมปีประเทศไทยนะเข้มจังไอ้บางคนโยดังท่าประเทศไทยเก็บบานสะอาดปนเนี่ยเก็บบานรอปนนี่คือเจงปีกาคอมเปนไตรระบบเกี่ยงวิสัยรถในวิสัยเอกชนให้เหมือนเก็บปลายเป็นมาชนะปีชนะปรามชนะหรือดับชนะมันเก็บซับไซกรุ๊ปยางซับไซตั้งปีในกรอบเบย์ยังเจ็บปีวิสัยอัตเลียมเต็มรอบมาโฮมอาหารตำบลเตชิโชหรือก็ใบก้นประดาเลยเก็บไซเก็บมีนอัตโปให้เก็บเวอร์นะเก็บมีนการแต่องค์การเวอร์ให้เก็บมีนเหมือนนึกนำใบเวอร์แต่เตียเก็บบานบัดดอกมันดาวในมันดูจุ่มเนียนทัวร์การในกรุงประเทศพ้องให้ทัวร์การได้กูสหการในกลายประเทศพ้องนำใบเรียบจอมประเทศเกย์เอาเมื่อตื้อเชี่ยกันไหลแต่กลัวหมกจังรู้นั่นเลยเก็บมีดอัตโปในเปย์แต่เก็บไซจริงๆคำจังใบใจการเงียระบบไทยทั้งเชิงจีบใบสมัยบางปนที่มวยคือการเงียรถที่ปีการเงียไอกระชนให้ที่ใบคือการเงียแต่เดินจมูกในปอมสับสายแล้วอุติฮอยังเลือกปีการในจะสไตล์มวยอุติฮอแบบWall Street หรือก็ BBC หรือก็กระแสนามวยสับสายปีอำเภอเบาหรือก็ชาวกัมในกรุงประเทศไทยนะจังตีมุ้ยเนี่ยได้ปฏิกรรมเดือนพุธคือรัฐบาลระบอบไทยยื่นหนึ่งคืนองค์การจัดตั้งตัวรัฐบาลระบอบไทยจะมีองค์การจัดตั้งบอกเกิดแต่ตอนจะเป็นการบังคับไซเบอร์สคริมให้หนึ่งองค์การจัดตั้งองค์การฉลอยตอบแต่เรื่องประปอมสับสายเซ็งได้องค์การจัดตั้งของนั้นดาตัวทั่วการจะมีทั้งวิสัยเอกชนพ้องวิสัยรัฐพ้องหนึ่งอันตรชิดพ้องได้มันจุดระบบจะบอกนี้ได้มีแหละกันนะไอเตะให้กีจุ่มเดียงติดจังเราไปแต่เก็บซับไซยังคือองค์การจัดตั้งระบบประเทศไทยหรือมันไตรรัฐบาลระบบประเทศไทยนั่นก็ฉลอยตอบเพลียมหนึ่งตะโบนั่นคือเนี่ยฉลอยตอบหนึ่งกรุงศรีครับต่อมาที่ก็มีองค์การจัดตั้งได้ที่รัฐบาลไทยได้เพื่อการจมูกหนึ่งปุบอเต้จมูกหนึ่งปุเมเดนั่นก็จะใส่ลิขิตบ่มพลื้หรือก็ใส่ลิขิตมวยนำไปสกายสมรู้เราเป็นกายดำหรือก็มวยที่คือเอากระแสต่างๆนั่นหรือก็เอาเมดีต่างๆนั่นหมดทัวร์การหมดทัวร์บอดสัมเพลหรือก็เกย์ทั้งหลายแต่เธอบอดสัมเพลแต่เติมจมูกหนึ่งปัญหาชาวบ้านแต่เธอบานซับไซต์ตามเรื่องออนไลน์หรือตามเรื่องตัวซับหรือก็มีนอินฟลูเอนเซอร์หรือก็มีนมันเตยพวกมีนระบบเกย์แต่ทัวร์การแต่เนาะบางคนบางคนปะปะทั้งโดยที่มันเช่นบางคนไอโจมือไปพวกนั่งวินเนอร์ไอกระซาไปเต่าเด้ยังโจมือบอดสัมเพลเซ็งๆไหนมีนการสัมเพลระเวียงมันไตรนอมเปียระบาดรัฐบาลจมูกนั่งประปอมซับไซน์ในกรุงศรีหนึ่งการซับได้ประเทศได้รัฐบาลบางตัวจังอันนั้นยังเคยที่เมื่อคืนมีองค์การจัดตั้งองค์การฉลอยโต้เพียงกายสำรวจและใบประโยชน์ช่างจมูกต้องป้อมมีอาวุธจมูกปัตตาปีมีการซับไซน์ยืงก็เคยจะนัดการระบาดรัฐบาลได้เก็บจบกราบไปแต่เก็บจบกราบไว้เก็บไซน์เลือกปีเอาไว้ได้ป้อมมีอาวุธจมูกนั้นบานทัวหรือก็บานเซตเลยปีเกอุติเขาตามมีใบชแนลใบกระไซหรือก็ใบสถาบันเซตปีเกเก็บไซน์จะเป็นพายจุดดับเก็บไซน์เป็นตัดมาให้จุดดับให้ก็เกโรกเนี่ยแต่มีอัตโปอินฟลูเอนเซอร์เซนจีดาราจี
blogger របស់បរទេសមកផ្សព្វផ្សាយបន្ថែមពីបញ្ហាឆោបបោកទាំងអស់ហ្នឹងដើម្បីលុបលាងអាហ្នឹងគឺជាប្រតិកម្មតបរបស់រដ្ឋាភិបាលអានេះយើងនិយាយតែមួយផ្នែកណាយើងអត់និយាយពីការបង្ក្រាបយើងអត់និយាយពីកិច្ចសហប្រតិបត្តិការឬក៏ការស្នើសុំតេតទៅជាមួយនឹងការធ្វើការជាមួយនឹងបណ្ដាប្រទេសដែរត្រូវបានរាយការណ៍ថាប្រជាជនរបស់គេកំពុងតែរងគ្រោះឬក៏ត្រូវបានបោកប្រាស់នៅក្នុងប្រទេសថៃយើងអត់បាច់ទិញរយៈពេលរឿងហ្នឹងទេពីម្យ៉ាងទៀតថៃក៏ពេលដែលគាត់ធ្វើកិច្ចសហប្រតិបត្តិការក៏មានការថបផ្សាយពីប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុករួមទាំងក្រៅស្រុកដើម្បីបញ្ជាក់ថាលុយដែលបានបោកប្រាស់ឲ្យជនជាតិដែលមកធ្វើនៅក្នុងប្រទេសថៃមិនមែនជាជនជាតិថៃហើយក៏មិនមានពលរដ្ឋថៃណាទៅចូលរួមនៅក្នុងប្រតិបត្តិការបោកប្រាស់ឬក៏ scam នឹងផងដែរអានេះគឺជាចំណាត់ការរបស់រដ្ឋដែលគាត់ធ្វើឥឡូវយើងនិយាយពីវិស័យផ្សព្វផ្សាយរបស់ប្រទេសថៃទៀតមែនតើវិសាលភាពនៃការផ្សព្វផ្សាយរបស់ប្រទេសថៃធំណាស់ប្រជាជនថៃខ្លួនឯងនឹងដើរតួជា media ហើយមាន influencer របស់ប្រទេសថៃនឹងក៏ច្រើនដូចគ្នាហើយ soft power មានថាអំណាចទុនតាមរយៈតារារបស់ប្រទេសថៃមិនថាតារាចម្រៀងតារាសម្ដែងឬក៏អ្នកឯកទេសនៅក្នុងជំនាញសិល្បៈបុរាណណាមួយមានអ្នកទាំងអស់នឹងចេញមកនិយាយតើតើជាមួយនឹងការឆោបបោកអញ្ចឹងប្រព័ន្ធផ្សព្វផ្សាយដើរតួនាទីក្នុងការផ្សព្វផ្សាយក្នុងការនិយាយដែលបង្ហាញថាប្រទេសថៃស្អប់ខ្ពើមអំពីការឆោបបោកប្រជាពលរដ្ឋថៃទាំងអស់ស្អប់ខ្ពើមហើយក៏ជាអ្នកដែលឆ្លើយតបចំពោះរឿងអវិជ្ជមានដែលមានណាដែលមានកើតឡើងតាមរយៈការផ្សព្វផ្សាយរបស់ពុកសារព័ត៌មានបរទេសហើយការផ្សព្វផ្សាយរបស់គេចេញពីពួកតារាទាំងអស់ហ្នឹងចេញពី influencer ទាំងអស់ហ្នឹងមិនមែនកើតចេញមកតែឯងទេណាវាកើតចេញមានពីរប្រភេទទីមួយគឺការចាត់តាំងរបស់រដ្ឋដែលគេមានសណារីយ៉ូគេមានពាក្យគេមានសម្ដីសម្រាប់ឲ្យតារាទាំងអស់ហ្នឹងនិយាយអ្នកដែលមានឥទ្ធិពលទាំងអស់ណា influencer ទាំងអស់ហ្នឹងនិយាយដើម្បីឲ្យអ្នកដទៃទៀតដែលជាជនជាតិបរទេសទៀតស្ដាប់មកគេថាថៃជាជនរងគ្រោះប្រទេសថៃជាប្រទេសរងគ្រោះដែលត្រូវបានគេយកមកប្រាស់ធ្វើជាកន្លែងធ្វើជាយុទ្ធនាការក្នុងការបោកប្រាស់មិនមែនជនជាតិថៃទេហើយក៏មិនមែនប្រទេសថៃដែរហើយក៏មាន vlogger ឯកជនដែរដែលគាត់ធ្វើគាត់និយាយគាត់សម្ដែងហើយគាត់បញ្ចេញទស្សនៈប្រឆាំងទៅលើការផ្សព្វផ្សាយផ្សេងៗទន្ទឹមជាមួយនឹងតារានៅក្នុងស្រុកក្រៅហ្នឹងរដ្ឋាភិបាលថៃក៏មានកញ្ចប់ថវិកាក្នុងការផ្សព្វផ្សាយគេហៅថា mass media ណាហើយកញ្ចប់ថវិកាដែលរដ្ឋាភិបាលថៃធ្វើហ្នឹងគឺមិនមែនមានតែចំពោះ influencer បរទេសដែលគេមកណាដែលអញ្ជើញគេមកឲ្យមកថតពីប្រទេសថៃដើរលេងប្រទេសថៃឬក៏និយាយល្អពីប្រទេសថៃឆ្លើយតបជាមួយនឹងសារព័ត៌មានទាំងអស់ហ្នឹងដើម្បី lobby ពិភពលោកឲ្យឃើញពីភាពសម្បូរសប្បាយភាពសន្តិភាពសុខស្អាតម្ហូបអាហារប្រពៃណីឬក៏វប្បធម៌ប្រទេសថៃមានកញ្ចប់ថវិកាហើយមានទាំងធនធានទៀតកញ្ចប់ថវិកាគឺរដ្ឋប្រើប្រាស់សម្រាប់ការប្រើប្រាស់ជាមួយនឹង media បរទេសចំណាយលើ media បរទេសដើម្បីផ្សព្វផ្សាយពីរឿងproduce mass media ហ្នឹងណាឬក៏ចំណាយទៅលើ media បរទេសគឺគេនិយាយថាលក្ខណៈបើកចំហឲ្យចុះមកស្រាវជ្រាវដែលមានការជុំជ្រែងដែលមានការសហប្រតិបត្តិការពីប្រទេសថៃទោះបីជាគេមិនស៊ីលុយតែក៏អញ្ជើញគេមកឲ្យមានកិច្ចសហប្រតិបត្តិការវាបង្ហាញអំពីតម្លាភាពអាហ្នឹងគឺជារឿងនេះដែលយើងធ្វើហើយបើនិយាយពីធនធានមនុស្សរបស់ប្រទេសថៃឬក៏អ្នកសរសេរព័ត៌មានណាអ្នកសរសេរព័ត៌មានរបស់ប្រទេសថៃមានច្រើនណាស់ដែលធ្វើការនៅក្នុងស្ថាប័នធំរបស់អន្តរជាតិអាចរាក៏មាន CNN ក៏មានសំបីតែ Reuters ឬក៏ BBC News ហ្នឹងក៏មានដែរហើយ Wall Street ក៏មានអ្នកកាសែតថៃឬក៏អ្នកជំនាញឬក៏ប្រជាជនថៃដែលគាត់មានចំណេះដឹងគាត់ទៅបម្រើការងារណាអញ្ចឹងនិយាយថាឥទ្ធិពលរបស់គេខ្លាំងណាស់ក្រៅពីកញ្ចប់ថវិកាហ្នឹងគេក៏មានកញ្ចប់ថវិកាទៅជាមួយនឹងការផ្សព្វផ្សាយតាមរយៈក្រសួងទេសចររបស់គេដែលធ្វើការជាមួយនឹងក្រុមហ៊ុនផលិតរឿងធ្វើការជាមួយនឹងក្រុមហ៊ុនដែលតាក់ទងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយសិល្បៈកម្សាន្តដូចជាការថតចម្រៀងរឿងកំ pl អីផ្សេងៗហើយគេយកមកធ្វើទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកនៅក្នុងស្រុកគេបង្កើតជាវីដេអូអប់រំតាក់ទងជាមួយនឹងការបោកប្រាស់នៅក្នុងប្រទេសថៃដើម្បីបង្រៀនប្រជាជនគេហើយដើម្បីផ្សព្វផ្សាយទៅបរទេសដែរថាការបោកប្រាស់វាមានប៉ុន្តែវាជារឿងដែលរដ្ឋាភិបាលថៃកំពុងតែកម្ចាត់ហើយជារឿងដែលរដ្ឋាភិបាលថៃកំពុងតែវែករងមុខហើយមិនមែនគាំពៀដល់រដ្ឋាភិបាលថៃទេហើយកញ្ចប់ថវិកានៅក្រៅស្រុកហ្នឹងជួយបរទេសមកផ្សព្វផ្សាយអំពីរឿងរ៉ាវរបស់ប្រទេសថៃមានពេលខ្លះទៀតគឺជួលរហូតដល់ទៅផលិតករបរទេសសរសេរភាពយន្តផលិតជារឿងដែលតាក់ទងជាមួយនឹងជនជាតិថៃរងគ្រោះតាមរយៈការបោកបញ្ឆោតឲ្យទៅធ្វើការនៅការតាមរយៈពួក scam បោកពួក scam នៅក្នុងតំបន់អាស៊ានអញ្ចឹងយើងមើលឃើញអាហ្នឹងគឺជាការឆ្លើយតបរបស់គេ
និយាយពីវិស័យរដ្ឋាភិបាលយើងគាត់និយាយពីបដកម្មរបស់គេក៏វាបង្ហាញថាគេជាអ្នករងគ្រោះប្រទេសគេត្រូវបានប្រើប្រាស់ហើយបើយើងមើលទៅលើអត្ថពលឬ mass media របស់គេហ្នឹងគឺដូចគ្នាដែរហើយទម្លាប់របស់ប្រទេសថៃគឺចេញមកមិនដែលជេរអ្នកដទៃអរគុណដែលបែបជួយផ្សព្វផ្សាយអញ្ចឹងទៅឬក៏ influencer គេក៏លើកឡើងមកថារឿងហ្នឹងវាបានកើតឡើងនៅក្នុងប្រទេសថៃប៉ុន្តែជារឿងដែលប្រទេសថៃស្អប់ខ្ពើមរដ្ឋាភិបាលថៃប្រជាជនថៃអញ្ចឹងទៅអាហ្នឹងគេទទួលស្គាល់គេនិយាយពីចំណាត់ការគេបង្ហាញអំណាចភាពហើយគេបង្ហាញពីសម្អប់ទាំងអស់ហ្នឹងដែលកំពុងតែកើតពីបញ្ហានៅប្រទេសថៃបើយើងនិយាយពីវិស័យឯកជនទៀតវិស័យឯកជនរដ្ឋាភិបាលថៃគេមានមជ្ឈមណ្ឌលមួយដែលគេបង្កើតរបស់រដ្ឋធ្វើការជាមួយវិស័យឯកជនដែលគេហៅថា AOC ឬក៏1441ហើយបប្រតិបត្តិការទាំងអស់ហ្នឹងក៏មានបង្កើតនៅប្រព័ន្ធប្រតិបត្តិការអនឡាញមួយទៀតតែទៅជាមួយការរាយការណ៍ភ្លាមៗទៅលើការបោកបញ្ឆោតដែលការពារទាំងនៅក្នុងស្រុកឬក៏ក្រៅស្រុកឧទាហរណ៍ថានៅក្នុងស្រុកតែទៅជាមួយនឹងការទិញទំនិញធម្មតាចុះមិនចាំបាច់និយាយទៅដល់អនឡាញឬក៏អីផ្សេងៗអញ្ចឹងគាត់ថាអ្នកដែលគាត់ទិញទំនិញធម្មតាហ្នឹងគាត់មានបញ្ហាគាត់មិនទទួលបានទំនិញគឺគេអាចប្តឹងទៅ AOC ហ្នឹងឬក៏ប្រតិបត្តិការប្រឆាំងពួក cyber តាមអនឡាញហ្នឹងដើម្បីទៅបង្កកលុយឬក៏ដើម្បីទៅឆែកដើម្បីទៅធ្វើការជាមួយនឹងធនាគារអញ្ចឹងធនាគារទាំងអស់ហ្នឹងនឹងឲ្យព័ត៌មានភ្លាមៗទៅប្រព័ន្ធរដ្ឋមកស្មុគស្មាញណាបើថាលុយហ្នឹងវានៅក្នុងហ្នឹងគេបង្កកភ្លាមៗហ្មងអត់មានស្មុគស្មាញអត់មានកាត់សេវាអត់មានកាត់ fee ទេអញ្ចឹងរដ្ឋហើយនឹងឯកជនគេដើរតួដូចគ្នាក្នុងការទប់ស្កាត់នៅវិស័យអនឡាញហើយចាប់ឬក៏យកមកស្វែងរកជនបោកប្រាស់ហ្នឹងតែមិនមែនមានន័យថាគេធ្វើបានទាំងអស់ទេវាមានចន្លោះប្រហោងដែរវាមានចន្លោះប្រហោងវាមានការឆោបបោកទូចការឆោបបោកធំវាមិនសម្បូរបែបហើយនៅក្នុងប្រទេសកម្ពុជាយើងឃើញអ្នកលក់អនឡាញមួយចំនួនគាត់បោកប្រាស់យកវីដេអូអ្នករសេតដាក់ដតេបោកជាប្រចាំហើយបើអ្នក call បោកប្រាស់ពីរង្វាន់ត្រូវរង្វាន់នេះនិយាយពីសម្លេងដដែលអញ្ចឹងអានេះគឺជាចំណាត់ការដែលយើងអាចមើលឃើញតាមពិតទៅថៃយើងមិនត្រូវសរសើរគេទេប៉ុន្តែយើងអាចរៀនសូត្រពីអ្វីដែលគេធ្វើបានបើយើងជាពលរដ្ឋយើងអាចរៀនសូត្រពលរដ្ឋរបស់ប្រទេសថៃគេឆ្លើយបែប professional គេមិនជេរយកគេមិនបង្ហាញអារម្មណ៍អវិជ្ជមានព្រាមបើកាលណាបើយើងជេរយកឲ្យបង្ហាញអារម្មណ៍អវិជ្ជមានផ្សេងៗនៅក្នុងscenario នៃការវិតម្លៃគឺថាយើងអញ្ចឹងមែនប៉ុន្តែបើសិនបើយើងនិយាយអំពីបញ្ហាហ្នឹងដែរយើងលើកអំពីយើងយល់ពីបញ្ហាហ្នឹងយើងបង្ហាញពីបញ្ហាហ្នឹងហើយយើងបង្ហាញអំពីចំណាត់ការយើងបង្ហាញពីតម្លាភាពក្នុងការធ្វើយើងបង្ហាញពីសម្បត្តិទាំងនេះមានថាយើងជាអ្នករងគ្រោះដូចគ្នាដែរជាអ្នកស្អប់ខ្ពើមអំពើទាំងអស់ហ្នឹងដែរហើយយើងក៏មិនបានចូលរួមឬក៏ខុសខិតបញ្ហាដូចយើងមនុស្សស្លាប់នៅក្នុងផ្ទះយើងអញ្ចឹងបើសិនបើមនុស្សស្លាប់នៅក្នុងផ្ទះយើងបង្ហាញភាពចង្អេងចង្អាញតិចអញ្ចឹងច្រើនឬក៏គេសង្ស័យយើងបើសិនជាមនុស្សស្លាប់នៅក្នុងផ្ទះយើងមិនបានចូលរួមយើងសហការឲ្យបានច្រើនយើងឆ្លើយជាមួយនឹងអ្នកកសែតតាមអ្វីដែលយើងដឹងសហការគ្រប់ជុំជ្រោយយើងធ្វើការជាមួយប៉ូលីសឬការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចអានោះយើងក៏គេអាចមើលឃើញថាអាហ្នឹងគាត់ជាអ្នករងគ្រោះដែរផ្ទះគាត់នៅសុកត្រូវបានមនុស្សបង្កើតអំពើឃាតកម្មនៅក្នុងផ្ទះហ្នឹងតែបើសិនតែយើងជាម្ចាស់ផ្ទះហើយមានរឿងកើតឡើងយើងព្យាយាមលាក់យើង1 2 3 4ខ្វះអ្នកដែលគាត់វាតម្លៃយើងទៅតាមរូបភាពបែបហ្នឹងពីព្រោះការឆ្លើយតបរបស់យើងយឺតហើយមិនសូវមានភាពឆ្លាតវៃមិនមានភាពជាប្រព័ន្ធអានេះយើងប្រៀបធៀបតែរឿងបែបហ្នឹងជាមួយនឹងបរទេសផងខ្ញុំសូមបញ្ជាក់នៅពេលដែល Wall Street គាត់ទៅសេយើងថា scam body ហ្នឹងវាមិនមែនជារឿងល្អទេហើយវាមិនមែនជារឿងដែលយើងត្រូវសាទររឿងយើងជារឿងដែលយើងត្រូវយល់ព្រមជាមួយនឹង Wall Street ទេពីព្រោះយើងមានពលរដ្ឋប្រហែលជា18លាននាក់អញ្ចឹងទាំងចាស់ទាំងក្មេងគឺរងគ្រោះនៅក្នុងទាំងអស់ហ្នឹងខណៈដែលយើងអត់ធ្វើកាលណាបើយើងអូខេគេនិយាយមកត្រូវអានឹងអត់ទេយើងត្រូវបង្ហាញថាជនជាតិខ្មែរយើងអត់មានបានចូលរួមទេហើយជនជាតិខ្មែរយើងក៏មិនទទួលបានផលពីអានឹងដែរពីព្រោះគេនិយាយថាscam ឬការបោកហ្នឹងវាគឺជាឧស្សាហកម្មឈានមុខដែលនាំឲ្យ GDP របស់យើងកើនឡើងបែបហ្នឹងប៉ុន្តែមែនទេលុយទាំងអស់វាវិលចូលទៅដល់ប្រទេសធំមួយចំនួនទៀតមិនចូលនៅក្នុងស្រុកខ្មែរតែខ្មែរគឺជាចរន្តជាកន្លែងឆ្លងកាត់ដូចទៅប្រទេសថៃដែរទេហើយបើសិនជាមានការឆោបបោកហ្នឹងគឺវាកើតឡើងពីបរទេសដែលមកនៅក្នុងស្រុកខ្មែរប្រើប្រាស់ខ្មែរដើម្បីឆោបបោកហើយមិនមែនជាជនជាតិខ្មែរដែលទៅឆោបបោកគេទេគឺមេជាងកាំងធំមេម៉ាហ្វាយ៉ាធំគឺជាជនជាតិចិនដែលយើងធ្លាប់ឃើញណាហើយគុំអាសាបង្ហាញអារម្មណ៍ឈឺចាប់ពេកតើទៅជាមួយនឹងជនជាតិចិនណាដែលគេចាប់យកទៅថាមេខ្ញុំល្អមេខ្ញុំនេះពីព្រោះវាបង្ហាញថាយើងគឺជាអ្នកដែលទទួលផលតិចច្រើនគេថាអូពលរដ្ឋរបស់វាធ្វើការនៅក្នុងកាស៊ីណូអញ្ចឹងដូចថៃគេអត់មានទេមានពលរដ្ឋថៃធ្វើការនៅក្នុងកាស៊ីណូនៅគេអនឡាញមិនអត់ទេណាតែគេមិនដែលបង្ហាញមុខថាមេខ្ញុំអាក្រក់ជាមួយគេធ្វើចេះប៉ុន្តែគាត់ផ្ដល់ឱកាសការងារប្រាក់ការច្រើនអត់ទេអ
អានេះយើងនិយាយខែគ្នាយើងអញ្ចឹងសង្ឃឹមតែយើងយល់របៀបដែលយើងធ្វើជាពលរដ្ឋល្អបើសិនជាយើងយល់ឃើញថារដ្ឋាភិបាលឆ្លើយតបយើងប្រើប្រាស់ការឆ្លើយតបរបស់យើងឲ្យមានភាពប្រសើរហើយបើគេហៅយើងថា scam Cambodia គេមិនហៅតែរដ្ឋាភិបាលហើយក៏គេមិនហៅតែប្រជាជនម្នាក់ឬក៏ប្រជាជនខ្លះឬក៏ប្រជាជនចំនួនច្រើនណាស់គេហៅទាំងអស់សូម្បីតែកូនឬក៏ទារកនៅក្នុងផ្ទៃមនុស្សស្រីម្នាក់ដែលមិនទាន់កើតក៏រាប់ទុកថា scam Cambodia តែពាក្យហ្នឹងវាមិនលែងសោតវាជាពាក្យប្រមាណមួយដែលខ្ញុំហៅវាមិនសឹងជាពាក្យចំអករវាងមនុស្សឬក៏ជាពាក្យការរើសអើងជាតិសាសន៍មួយអញ្ចឹងគេកំពុងបែបបង្កើតការរើសអើងជាតិសាសន៍ឲ្យគណៈដែរការផ្សព្វផ្សាយតាមតែរយៈពេលមួយអាទិត្យរួមគ្នានៅពេលដែលប្រទេសថៃចង់ធ្វើរឿងជាលើកទី3មកប្រទេសកម្ពុជាយើងឃើញការផ្សព្វផ្សាយផុសខ្លាំងតែដូចជាមួយនឹងបញ្ហា scam online នៅក្នុងប្រទេសកម្ពុជាហ្នឹងត្រូវបានផ្សព្វផ្សាយទៅលើឆាកអន្តរជាតិពេលខ្លះយើងត្រូវដឹងថារឿងខ្លះវាអាចទៅជាយុទ្ធសាស្ត្ររបស់គេក្នុងចេតនាអាក្រក់មកលើប្រទេសកម្ពុជាពីព្រោះរឿងរបស់បោកប្រាស់ online នេះមិនមែនជារឿងរបស់ប្រទេសខ្មែរមិនមែនជារឿងរបស់ប្រទេសថៃទេវាជារឿងរបស់ពិភពលោកទាំងមួយដែលវាមានអង្គការចាត់តាំងអង្គការលេខដែលបានធ្វើណាហើយវាធ្លាប់ធ្វើនៅក្នុងប្រទេសធំរួចហើយទៅធ្លាក់មកដល់ប្រទេសតូចជាប្រទេសដទៃទៀតវាជារឿងរបស់ពិភពលោកដែលកម្ពុជាត្រូវការចូលរួមពីពិភពលោកដូចគ្នាដែរហើយប្រទេសកម្ពុជាមិនបានទទួលបានផលប្រយោជន៍ពីអំពើបោកឬក៏ឆោតកម្មទាំងអស់ហ្នឹងដែលត្រូវគេដាក់ឈ្មោះថា scam Cambodia ទេនេះក៏ការយល់ឃើញរបស់ខ្ញុំទេមិនកំណត់ថាត្រូវហើយក៏មិនមានអង្គការចាត់តាំងលេខណាមួយឲ្យនិយាយឬក៏ជាទស្សនៈវាក៏ជាទស្សនៈបុគ្គលមិនឆ្លុះបញ្ចាំងពីនិន្នាការអ្វីទាំងអស់រួមទាំងនយោបាយសូមអរគុណ